ខែមថប់ធីកសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូស្ដីពីរបៀបនៃការរកលុយតាម YouTube ពី Cam Top Tech ដែលវីដេអូមួយនេះគឺជាវីដេអូចុងក្រោយដែលស្ថិតក្នុងផ្នែកនៃការបង្កើតវីដេអូមួយនេះ Cam Top Tech នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីគោលការណ៍ឬក៏លក្ខខណ្ឌដែលសំខាន់ដែលក្រុមហ៊ុន Google វាអនុញ្ញាតឲ្យយើងធ្វើនិងក្រុមហ៊ុន Google វាមិនអនុញ្ញាតឲ្យយើងធ្វើជាទូទៅវីដេអូរបស់យើងដែលមានខ្លឹមសារត្រឹមត្រូវទៅហើយនឹងមានចំណងជើងសមនឹងវីដេអូនឹងហើយគឺវាមិនអីនោះទេអញ្ចឹង Cam Top Tech លើកយកតែចំណុចដែលវាហាមក្រៅពីអ្វីដែលវាហាមគឺបងប្អូននិងប្រិយមិត្តទាំងអស់គ្នាអាចធ្វើបានចំណុចដែលត្រូវលើកឡើងគឺមាន2ទី1គោលការណ៍នៅលើ YouTube និងទី2គោលការណ៍នៅលើ account Google AdSense អញ្ចឹងយើងចូលទៅកាន់ YouTube មុនសិនថាតើវាហាមយើងអីខ្លះបាទយើងចូលទៅកាន់ account YouTube របស់យើងទៅចំពោះ YouTube វិញចំណុចទី1គឺអ្នកទាំងអស់គ្នាមិនត្រូវសរសេរជាភាសាខ្មែរទេនៅត្រង់ description ឬក៏នៅត្រង់ចំណងជើងអីហ្នឹងបាទនេះ Cam Top Tech ចូលមក edit គឺត្រង់ចំណងជើង description និង tag អីហ្នឹងមិនត្រូវសរសេរជាភាសាខ្មែរទេព្រោះថា YouTube មិនទាន់អាចរកលុយបាននៅក្នុងស្រុកខ្មែរអញ្ចឹងមានន័យថាវាមិនអនុញ្ញាតឲ្យយើងប្រើប្រាស់ភាសាខ្មែរនោះទេចំណុចទី2សម្រាប់អ្នកដែលរកលុយតាម YouTube គឺមិនត្រូវដាក់ផ្ទាំងពាណិជ្ជកម្មម្ចាស់ឧបត្ថម្ភកម្មវិធីនេះនោះនៅលើវីដេអូរបស់ខ្លួននោះទេប៉ុន្តែបើសិនជាយើងមានវីដេអូផ្សាយពាណិជ្ជកម្មឧបត្ថម្ភនេះនោះអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់វីដេអូនឹងកុំឲ្យរកលុយបានដើម្បីដាក់វីដេអូនឹងកុំឲ្យរកលុយបានយើងចូលត្រង់កន្លែង Video Manager អញ្ចឹងដើម្បីដោះកុំឲ្យវារកលុយបានអ្នកទាំងអស់គ្នាចុចលើនិមិត្តសញ្ញាដុល្លារនឹងមកគឺដោះការរកលុយពី Google នឹងឯងព្រោះថាកាលណាយើងផ្សាយពាណិជ្ជកម្មវាមិនឲ្យយើងរកលុយទេដើម្បីដោះអ្នកទាំងអស់គ្នានេះដោះ tick ត្រង់កន្លែង monetization នឹងចេញទៅហើយបន្ទាប់មកចុចយក save change នៅខាងស្ដាំបាទចាំវា all change has been saved ចឹងសិនបានយើងត្រឡប់មកវិញចំណុចមួយទៀតតកតទៅនឹងការដាក់ចំណងជើងជាភាសាអង់គ្លេសនឹងឯងគឺជាប្រតិចផ្ដាសាអីផ្សេងចឹងទៅឬក៏ចំណងជើងវីដេអូនឹងផ្សេងឯខ្លឹមសារវីដេអូនឹងផ្សេងធ្វើឲ្យគេមានការយល់ច្រឡំឧទាហរណ៍ថាវីដេអូតាក់ទងនៅ The Voice Cambodia អញ្ចឹងទៅគឺវាល្បីអញ្ចឹងអ្នកទាំងអស់គ្នាមានវីដេអូដែរប៉ុន្តែខ្លឹមសារវីដេអូនោះអត់និយាយតាក់ទងនៅ The Voice អីទេគឺនិយាយណាណែនោះទេប៉ុន្តែដោយសារថាពាក្យ The Voice នោះល្បីហើយចង់ឲ្យគេមើលវីដេអូរបស់ខ្លួននឹងឯងបែរជាយកពាក្យ The Voice មកដាក់ធ្វើជាចំណងជើងវីដេអូរបស់ខ្លួនត្រង់កន្លែងហ្នឹងក៏ YouTube វាហាមដែរចំណុចមួយទៀតក៏វាហាមដែរគឺថា tag ខុសប្រធានបទមានន័យថានេះ tag ត្រង់កន្លែង keyword នេះបាទ tag ត្រង់កន្លែងនេះគឺ tag ខុសប្រធានបទយើងនិយាយអំពីធុងបាស JBL អញ្ចឹងទៅស្រាប់តែយើងទៅ tag ពីកសិកម្មអីអញ្ចឹងទៅគឺវាមិនត្រូវទេបាទវាមិនត្រូវនៅប្រធានបទនៅពេលដែលយើង tag មិនត្រូវអញ្ចឹងក្រុមហ៊ុន Google វាមិនដាក់ទណ្ឌកម្មអីធ្ងន់ធ្ងរនោះទេគ្រាន់តែថាវានឹងលុបវីដេអូរបស់យើងចោលតែប៉ុណ្្នឹងឯងទេចំណុចមួយទៀតគឺតាក់ទងទៅនឹងបទល្មើសដូចជាវីដេអូបង្ហាញពីការកាប់ចាក់ការលួចការប្លន់អីហ្នឹងបង្ហាញពីរូបភាពបាញ់ប្រហារអីចឹងហ្នឹងគឺវាមិនអោយដាក់ចូលនៅក្នុងនេះទេឧទាហរណ៍ដូចជាវីដេអូរបស់ពួក IC ឬក៏វីដេអូបាញ់គ្នាអីចឹងគឺវាមិនអោយដាក់រកលុយទេប៉ុន្តែយើងអាចបង្ហោះវីដេអូហ្នឹងបានធម្មតាចូលដោយមិនបាច់រកលុយយ៉ាងណាក៏ដោយវីដេអូអញ្ចឹងទាំងរកលុយក៏ដោយមិនរកលុយក៏ដោយមិនគួរបង្ហោះចូលទេម្យ៉ាងទៀតវីដេអូបង្ហាញអំពីគ្រោះថ្នាក់ផ្សេងបែកឈាមបែកដៃបែកជើងអីចឹងគឺមិនត្រូវដាក់ទេដូចជាវីដេអូគ្រោះថ្នាក់ចរាចរណ៍អីជាដើមមួយទៀតគឺវីដេអូហ្នឹងតាក់ទងនឹងអំពើហិង្សាឧទាហរណ៍ដូចជាមនុស្សធំវាយកូនក្មេងម្ដាយឪពុកវាយកូនអញ្ចឹងទៅបងវាយប្អូនឬក៏វីដេអូក្មេងស្ទាកាប់ចាក់គ្នាអីចឹងគឺកុំដាក់ជាដាច់ខាតបើដាក់ក៏បានដែរប៉ុន្តែកុំបើករលុយយ៉ាងណាក៏ដោយនិយាយដដែលថាវីដេអូអញ្ចឹងមិនដាក់មកទេមួយទៀតតាក់ទងនឹងការដាក់ចំណងជើងគឺសូមកុំដាក់ចំណងជើងអាក្រក់ដូចជា The cute girl need a man to have a sex អ្នកទាំងអស់គ្នាដឹងហើយថាស្រីស្អាតត្រូវការបរោះដើម្បីរួមភេទអញ្ចឹងគឺវានឹងធ្វើឲ្យ account YouTube របស់អ្នកទាំងអស់គ្នាមានបញ្ហាគឺ YouTube នឹងបិទ account YouTube របស់អ្នកទាំងអស់គ្នាមិនឲ្យបង្ហោះតែម្ដងនិងមួយទៀតវីដេអូបង្ហាញពីការលួចការ hack អីហ្នឹងឧទាហរណ៍យើងដាក់ចំណងជើងថា how to hack account Facebook ប្រែថារបៀបលួច account Facebook របស់គេហ្នឹងក៏ YouTube វាមិនឲ្យដាក់ដែរពាក្យថា hack game hack អីហ្នឹងគឺវាមិនឲ្យដាក់ទេអាចដាក់បានតែកុំឲ្យបើករលុយចំណុចមួយទៀតគឺហាមយកវីដេអូរបស់គេមកបង្ហោះធ្វើជាវីដេអូរបស់ខ្លួនឬក៏យកវីដេអូរបស់គេមកកាត់តជាកណិតដើម្បីធ្វើជាវីដេអូរបស់ខ្លួនអីបំលែងអីតិចតួចអញ្ចឹងទៅអាចនឹងមានបញ្ហាសរុបមកបញ្ហាដែលបានរៀបរាប់កន្លងមកនេះនៅពេលដែលកើតជាបញ្ហាកើតឡើងនោះវាមិនជាឥទ្ធិពលធ្ងន់ធ្ងររហូតដល់បាត់ account YouTube របស់យើងនោះទេក៏ប៉ុន្តែវាអាចនឹងមានបញ្ហាមួយចំនួនដល់ account YouTube របស់យើងបន្តិចទៀត Cam Top Tech នឹងបង្ហាញហើយបញ្ហាមួយទៀតដែលជាបញ្ហាដ៏ធ្ងន់ធ្ងរចំពោះ account YouTube របស់យើងគឺបញ្ហាការចុចលើផ្ទាំងពាណិជ្ជកម្មខ្លួនឯង
គឺក្រុមហ៊ុន Google ហាមចុចលើផ្ទាំងពាណិជ្ជកម្មខ្លួនឯងពីព្រោះអីពីព្រោះថាការចុចលើផ្ទាំងពាណិជ្ជកម្មវាបានលុយអញ្ចឹងអ្នកដែលរកលុយតាម YouTube នឹងឯង Google វាគិតថាប្រហែលជាអាចនឹងអ្នករកលុយតាម YouTube នឹងឯងអង្គុយចុចលើផ្ទាំងពាណិជ្ជកម្មខ្លួនឯងដើម្បីឲ្យបានលុយសូម្បីតែយើងសាមញ្ញក៏យើងគិតអញ្ចឹងដែរប៉ុន្តែគេជាអ្នកឲ្យលុយយើងគេមិនល្ងងជាងយើងនោះទេគឺកាលណាយើងចុចលើផ្ទាំងពាណិជ្ជកម្មខ្លួនឯងឧទាហរណ៍ដូចជាវីដេអូនេះជាដើមកាលណាវាដើរដល់ចំណុចលឿងហើយម្ចាស់អង្គុយចុចលើផ្ទាំងពាណិជ្ជកម្មខ្លួនឯងនោះនឹងធ្វើឲ្យបងប្អូននិងប្រិយមិត្តទទួលនៅបញ្ហាឬពីនៃមួយពីក្រុមហ៊ុន Google នៅលើ account YouTube របស់អ្នកទាំងអស់គ្នាហើយនឹងអាចជះឥទ្ធិពលអាក្រក់ដល់ទៅ account Google AdSense របស់អ្នកទាំងអស់គ្នាដែលខំបង្កើតជាច្រើនខែមកហើយផងដែរគឺនឹងធ្វើឲ្យ Google នឹងឯងបិទ account YouTube របស់អ្នកទាំងអស់គ្នាលែងរកលុយបានតែម្ដងហើយ account Google AdSense ហ្នឹងក៏មានបញ្ហាដែរគឺលែងទទួលលុយបានទៀតហើយក៏ sign in មិនចូលដែរគឺ invalid click នឹងសាហាវណាស់បាទនេះពាក្យថា invalid click មានន័យថាការចុចលើផ្ទាំងពាណិជ្ជកម្មខ្លួនឯងចូលបើអ្នកទាំងអស់គ្នាគិតថាចុះបើខ្ញុំដូរកុំព្យូទ័រខ្ញុំទៅប្រើប្រាស់អ៊ីនធឺណិតគេផ្សេងខ្ញុំទៅប្រើប្រាស់អ៊ីនធឺណិតគេផ្សេងកន្លែងផ្សេងអីចឹងអង្គុយចុចយ៉ាងម៉េចដែរហាមជាដាច់ខាតកាលណាយើងចុចមួយអាទិត្យឬក៏3ថ្ងៃមួយឬក៏មួយខែមួយអីធ្វើឲ្យក្រុមហ៊ុន Google សង្ស័យក៏ប៉ុន្តែបើសិនជាយើងច្រឡំដៃវាមិនអីទេប៉ុន្តែបើច្រឡំជាទៀងទាត់ក្រុមហ៊ុន Google វាសង្ស័យហើយអញ្ចឹងបញ្ហាដែលធ្ងន់ធ្ងរជាងគេគឺ invalid click គឺជាបញ្ហាដ៏ធំសម្បើមណាស់គឺរលាយទាំង channel YouTube និងរលាយទាំង account Google AdSense របស់យើងអញ្ចឹងខេមថាសូមសង្ខេបនៅបំរាមសំខាន់ប៉ុណ្ណេះទៅចុះអ្នកទាំងអស់គ្នាអាចចូលមើលនៅបំរាមរបស់វាបន្ថែមដោយយើងចូលត្រង់កន្លែង channel នេះបាទយើងចូលត្រង់កន្លែង channel នេះបន្ទាប់មកអ្នកទាំងអស់គ្នាចូលត្រង់កន្លែង monetization នេះបាទនេះយើងរៀនពីចំណុចអស់ហ្នឹងទៅវាសួរឆ្លើយឲ្យយើងហើយបាទហើយសកម្មភាពបែបណាបែបណីហ្នឹងវាមាននៅក្នុង term and condition របស់វាទៀតអញ្ចឹងតើតោះនៅបំរាមដែលបងប្អូននិងប្រិយមិត្តមិនត្រូវធ្វើនៅលើ YouTube នេះគឺខេមថាគិតថាវាមានប៉ុណ្ណឹងឯងឥឡូវចូលមកបំរាមនៅលើ account Google AdSense វិញម្ដងចំពោះ account Google AdSense គឺក្រុមហ៊ុន Google វាហាមមិនឲ្យបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបង្កើតនៅ account Google AdSense ច្រើនទេមានន័យថាបងប្អូននិងប្រិយមិត្តមាន account Google AdSense 2 3អញ្ចឹងទៅមក sign in នៅលើកុំព្យូទ័រនេះតែមួយអញ្ចឹងទៅក្រុមហ៊ុន Google វាចាប់ server បានមានន័យថាវាចាប់តាមប្រព័ន្ធអ៊ីនធឺណិតបានថាអូអ្នកប្រើប្រាស់មួយហ្នឹងគឺបង្កើត account Google AdSense ច្រើនអញ្ចឹងអ្នកទាំងអស់គ្នាមិនគួរបង្កើត account Google AdSense ច្រើនទេយ៉ាងច្រើនបំផុតត្រឹមតែ2អីបានហើយធ្វើការ sign in ដោយប្រើប្រាស់កម្មវិធីសម្រាប់បើកអ៊ីនធឺណិតខុសគ្នាទៅមួយប្រើប្រាស់ Firefox មួយប្រើប្រាស់ Chrome អញ្ចឹងទៅហើយកុំធ្វើការផ្លាស់ប្ដូរគ្នាអីបើសិនជាយើងជាអ្នកអនុវត្តតាមគោលការណ៍របស់ក្រុមហ៊ុន Google គឺតាមរយៈ YouTube និង Google AdSense នេះបានល្អទៅគឺបងប្អូននិងប្រិយមិត្តទាំងអស់គ្នាមិនភ័យពីបញ្ហាផ្សេងៗនោះទេខ្លាចតែយើងធ្វើខុសគោលការណ៍របស់វាតើម្យ៉ាងទៀតបងប្អូននិងប្រិយមិត្តមិនត្រូវយក account Google AdSense តែមួយនេះម្ដងទៅ sign in ជាមួយកុំព្យូទ័រនេះ sign in ជាមួយកុំព្យូទ័រនោះ2 3 4កុំព្យូទ័រអញ្ចឹងទៅធ្វើឲ្យក្រុមហ៊ុន Google វាសង្ស័យថា account Google របស់អ្នកទាំងអស់គ្នាអាចនឹងត្រូវបានគេ hack ឬក៏មានបញ្ហាផ្សេងៗអញ្ចឹងទៅវាអាចនឹងបិទ account Google AdSense របស់អ្នកទាំងអស់គ្នាផងដែរអញ្ចឹង account Google AdSense នៅលើកុំព្យូទ័រគួរតែមានតែមួយឬក៏យ៉ាងច្រើនពីរបានហើយ sign in តែជាមួយនឹងកុំព្យូទ័រនឹងបានហើយបើ sign in នៅលើទូរស័ព្ទទៀតក៏មិនគួរដែរដូច្នេះនេះហើយតាក់ទងទៅនឹងបំរាមដែលក្រុមហ៊ុន Google វាហាមទាំងនៅលើ YouTube និងទាំងនៅលើ account Google AdSense មួយទៀតគឺខេមថតចង់ឲ្យអ្នកទាំងអស់គ្នាក្រឡេកមើលទៅលើ stock ទុករបស់ account YouTube ហើយនិង account Google AdSense របស់អ្នកទាំងអស់គ្នាដើម្បីដឹងពី stock ទុករបស់វាបងប្អូននិងប្រិយមិត្តទី1គឺចូលមកត្រង់កន្លែង Video Manager សិននៅត្រង់ Video Manager នឹងឯងគឺថាបងប្អូននិងប្រិយមិត្តទាំងអស់គ្នាត្រូវមើលត្រង់កន្លែងនិមិត្តសញ្ញាដុល្លារនេះបើសិនជានិមិត្តសញ្ញាដុល្លារហ្នឹងចេញខ្វែងមានន័យថាបងប្អូននិងប្រិយមិត្តចម្លងវីដេអូពីគេយកវីដេអូរបស់គេឬក៏យកចម្រៀងរបស់គេមកកាត់ចូលដាក់ក្នុងវីដេអូរបស់ខ្លួនឯងជាពិសេសវីដេអូរបស់បរទេសគឺវាងាយនឹងជាប់កម្មសិទ្ធិបញ្ញាណាស់ដោយសារតែ YouTube គឺវាប្រើប្រាស់ម៉ាស៊ីន scan វាមិនមែនមនុស្សនៅចាំចាប់ទេកាលណាសម្លេងនឹងវាស្គាល់ថាធ្លាប់តែបានបង្ហោះនៅក្នុង YouTube រួចហើយឬក៏ជារបស់ពួក Vivo ឬក៏របស់ពួកតារាចម្រៀងឬក៏របស់ channel ល្បីៗនោះគឺបងប្អូននិងប្រិយមិត្តទាំងអស់គ្នានឹងជាប់កម្មសិទ្ធិបញ្ញាហើយនៅត្រង់កន្លែងនេះវាចេញខ្វែងសញ្ញាដុល្លារនឹងខ្វែងម្យ៉ាងទៀតដើម្បីត្រួតពិនិត្យតកតនឹងកម្មសិទ្ធិបញ្ញានិងចំណុចផ្សេងៗទៀតអ្នកទាំងអស់គ្នានេះត្រួតពិនិត្យមើលសុខទុក្ខ account YouTube របស់អ្នកទាំងអស់គ្នានៅត្រង់កន្លែង channel នេះតែម្ដងទាំងអស់គឺនៅជុំគ្នាទាំងនេះតែម្ដងអញ្ចឹងនៅត្រង់កន្លែង channel នេះវាមានចំណុចសំខាន់ពីរយ៉ាងគឺកន្លែងនេះមួយហើយនឹងកន្លែងនេះមួយកន្លែងនេះគឺ copyright កន្លែងនេះគឺ community guideline តើពីរនឹងមានន័យថាម៉េច copyright status មុនគេសិនកន្លែងនេះតកតនឹងបងប្អូននិងប្រិយមិត្តចម្លងវីដេអូរបស់គេឬក៏បទចម្រៀងរបស់គេហើយវាមាន4ដំណាក់កាលញញឹមចឹងអីទេដំណាក់កាលរៀងសញ្ញឹមស្មើអញ្ចឹងអាចថាវាមិនអីដែរតែជាការពិន័យលើកទី1របស់វានៅពេលដែលនេះអាបន្ទត់បៃតងនេះវាធ្លាក់មកកន្លែងនេះវាដូរមិនបៃតងទេវាទៅជាបៃតងនេះខ្ចីវិញវាខិតទៅរកការលឿងរហូតក្រហមតែម្ដងអញ្ចឹងកាលណាត្រង់កន្លែងនេះបាទនៅលើក្បាល
រូប sticker នេះវារត់មកដល់ត្រង់កន្លែងនេះគឺ account YouTube របស់អ្នកទាំងអស់គ្នារងការព្រមានជាលើកទី1ដែលវាដាក់ថា strike 1 ឬអ្នកខ្លះគេហៅថា strike 1ហ្នឹងរងការព្រមានជាលើកទី1 3ខែក្រោយមកបានវាដោះឲ្យវិញបើសិនជាក្នុងកំឡុងហ្នឹងនៅតែបំពេញទៀតគឺវានឹងដល់អាទី2រងការព្រមានលើកទី2 6ខែក្រោយមកបានវាដោះឲ្យវិញបើសិនជាដល់ចំណុចទី3នេះគឺ account YouTube របស់អ្នកទាំងអស់គ្នាមិនអាចរកលុយបានទៀតទេដោយសារអីជប់កម្មសិទ្ធិបញ្ញាដល់ដំណាក់កាលចុងក្រោយទៅហើយគឺវាមិនឲ្យរកលុយទៀតទេវាអាចនឹងថា suspend មានន័យថាបិទ account YouTube របស់អ្នកទាំងអស់គ្នាចោលតែម្ដងអញ្ចឹងបញ្ហានៃការឡើងនោះគឺមកពីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាយកវីដេអូរបស់គេយកចម្រៀងរបស់គេអីចឹងទៅចំណុចមួយទៀតតកតទៅនឹង community guideline តកតទៅនឹង community guideline គឺដូច Camtotic បាននិយាយមិញអញ្ចឹងថាវាហាមមិនឲ្យយើងដាក់ចំណងជើងអញ្ចេះចំណងជើងអញ្ចោះវាហាមមិនឲ្យយើងបង្ហោះវីដេអូអាភាវីដេអូគ្រោះថ្នាក់អីផ្សេងអញ្ចឹងហ្នឹងយើងធ្វើតាមវាបានត្រឹមត្រូវតែកាលណាយើងមិនស្ដាប់បញ្ជាវាត្រង់កន្លែង community guideline នេះក៏វារងនឹងការព្រមានដែរបាទដូចគ្នាបាទប៉ុន្តែបើមើលទៅ account YouTube របស់យើងចេញបៃតងចំផុតអញ្ចឹងគឺល្អទេតែបើធ្លាក់មកដល់ត្រង់កន្លែងនេះគឺសូមប្រយ័ត្នប្រយែងឲ្យមែនតែនបាទវាមិនទាន់ដល់ថ្នាក់បិទទេប៉ុន្តែនៅពេលដែលយើងចុចលើផ្ទាំងពាណិជ្ជកម្មខ្លួនឯងវានឹងធ្វើការបិទឲ្យត្រង់កន្លែង monetization ហ្នឹងគឺត្រូវបិទផងដែរនេះគឺវាអាក្រក់អាក្រៃណាស់បើសិនជាយើងមិនដឹងពីអ្វីដែលយើងត្រូវធ្វើនិងអ្វីដែលយើងមិនត្រូវធ្វើមិនតែប៉ុណ្ណោះតាក់ទងនឹង account Google AdSense វិញបញ្ហានៅលើ account Google AdSense ដូចជាមិនមានអីចោទទេច្រើនតែចោទនៅលើតែ account YouTube ទេអញ្ចឹងនៅលើ account Google AdSense គឺវាអាស្រ័យទៅនៅលើ YouTube របស់យើងទេជួនកាល account YouTube របស់យើងខូចមិនមែនដោយសារបញ្ហា invalid click បាទមានតែបញ្ហា invalid click ដែល Camtotic បង្ហាញនេះទេដែលវាជះឥទ្ធិពលដល់ account Google AdSense ក្រៅពីនឹងដូចជាមិនជះឥទ្ធិពលដល់ account Google AdSense ទេបើសិនជាអ្នកទាំងអស់គ្នាចម្លងវីដេអូរបស់គេ copyright របស់គេខូច account YouTube ហ្នឹងគឺនៅទេ account Google AdSense គឺមិនខូចទេនៅអញ្ចឹងដដែលអញ្ចឹងយើងអាចបង្កើតនៅ account YouTube ដទៃទៀតហើយ link មានន័យថាភ្ជាប់ទៅកាន់ account Google AdSense ដែលយើងមានស្រាប់ហ្នឹងទៅក៏អាចប្រើប្រាស់បានទៀតដែរ account Google AdSense ហ្នឹងបើខូចតែ account YouTube ទេប៉ុន្តែយ៉ាងណាក៏ដោយសូមអ្នកទាំងអស់គ្នាស្វែងយល់ឲ្យបានច្បាស់អំពីអ្វីដែលវាហាមនិងអ្វីដែលវាអនុញ្ញាតឲ្យធ្វើជាទូទៅនៅពេលវីដេអូរបស់យើងត្រឹមត្រូវយើងកាត់តខ្លួនឯងអីខ្លួនឯងមានវីដេអូផ្ទាល់ខ្លួនអីអញ្ចឹងហើយច្បាស់ថាវាមិនជាប់កម្មសិទ្ធិបញ្ញាហើយយើងធ្វើការគោរពគោលការណ៍របស់វាដោយមិនដាក់ចំណងជើងសាហាវមិនដាក់វីដេអូអាភាអីអញ្ចឹងទៅត្រឹមត្រូវតាមដែល Camtotic រៀបរាប់មុននេះបន្តិចហ្នឹងគឺមិនបញ្ហាអីទេបងប្អូននិងប្រិយមិត្តទាំងអស់គ្នាកុំបារម្ភអីលើកលែងតែយើងមិនដឹងពីចំណុចហ្នឹងឬក៏យើងដឹងហើយនៅតែបំពេញតែប៉ុណ្្នឹងឯងធ្វើឲ្យយើងមានបញ្ហាដូច្នេះបងប្អូននិងប្រិយមិត្តទាំងអស់គ្នានេះហើយជាវីដេអូបង្ហាញពីអ្វីដែលបងប្អូនត្រូវធ្វើនិងអ្វីដែលបងប្អូនត្រូវធ្វើទាក់ទងនឹងលក្ខខណ្ឌដែលក្រុមហ៊ុន Google វាកំណត់មកត្រង់កន្លែងនេះ Camtotic មិនបានបង្ហាញអស់ 100% នៅទេដោយបង្ហាញតែចំណុចសំខាន់តែប៉ុណ្ណោះដូច្នេះនេះហើយគឺជាការបង្ហាញអំពីលក្ខខណ្ឌដែលបងប្អូនត្រូវធ្វើនិងលក្ខខណ្ឌដែលបងប្អូនមិនត្រូវធ្វើនិងការមើលនៅសុខទុក្ខ account Google AdSense របស់បងប្អូននិងប្រិយមិត្តទាំងអស់គ្នាបើសិនជាយើងធ្វើត្រឹមត្រូវតាមគោលការណ៍របស់វាហើយគឺមិនអីទេការបង្ហាញនេះគឺ Camtotic បង្ហាញតែចំណុចសំខាន់ទេមិនមែនបង្ហាញល្អិតអស់ 100% នៅទេតោងឲ្យអ្នកទាំងអស់គ្នាស្វែងយល់បន្ថែមទៀតផងដែរដើម្បីឲ្យការចេះដឹងទាក់ទងនឹងការរកលុយតាម YouTube នឹងកាន់តែប្រសើរឡើងសូមអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះដែលជាវីដេអូបញ្ចប់ស្ថិតក្នុងផ្នែកនៃការបង្កើត